và chi bộ rõ thăm ai rộp lý nẹ nơi tí ní tao kia là nghĩa nà khi nhóm nâng là nghĩa nà dương kết mơ rùa nơi tăng bi đồng bọn áp bạc cung mình tâm ta đồng bọn áp bạc cung và áp lâu tiết tiết à lâu nữ mê lên áp bạc cung hay miên phơi thua đồng nào tiết bị phân bình tới ai bèo phải hiếp tới ai nụ anh chi ta mà ngay tiết đó là mà đo mà là nghĩa tiết đôi chân này dốc ở rương khuôn ai bộ cô xa dốc tới đạn được không nông cả nạ cam mà ca sạp hì ảy na tư và chia ta bà tay ảy na tư phiếp dốt để thua chống lợi này mùi hai phim phim luôn và thiên cả nạ cam mà ca này kể cả bỏ tiền bảo lấy kỳ ban trên sạch đây thay ca bạn để sai cho phim hai kỳ ban rồi đi cùng chồng cua cà riêng trong đi hai để phu ở khối tập đó kết tự nhiên bảo là mai là bay là bảo lúc thom lên thô làm thọt đấy đại lúc ban phu kể cả lịch sử mình đôi chân này ca bà ra chơi đi vì bằng hai mũi cúc quan tử hai đời mình bắt chăm tham ai rồi tháp bị bao phun pin rứa có ai cho kia rồi đi cho tu tham ai dương lục hai mươi phu đi sống bay tay sập hi âm đi căng luôn anh đại chiến nhận thông chính đi kỳ bàn trên sẽ đây thành cả tụ sma nâng cả phu rồi bọn này anh nơi tin sma sầu còn tại giang na cả đó trong ba này dưới hay trong đất xa biết là còn tay chia bằng em nơi là thị và chia tập tay nơi tin đi tại khi sống và chia tha âm đi căng na cả đó cứ âm đi căng chiết kê tại mũi tê sống còn ở phía tranh bao kê đại sao tại là biết năng hai bàn luôn lo sầm ma chặt kho tin bằng phật không ai thành kriem là hốt đó không biết chấm non cái tật đó ni chi pan ha moy som chup chang ye che chou ruom che oy pachi porot luk ngi sdap na la avai da luk ban leuk lang hay jeung ban dang tam propuan ponamien ning vie panha ni vie mon men chi chantiek teang mul robas ratsaphi amrit te mien nei tha kana kamaka tutul bontuk sit manuh saphi amrit ni duoy luk ban leuk lang 2-3 neak te propan nang te hay vie mon men chloh banchang pi chantiek nei ratsaphi robas sarat amrit te hay kana kamaka tutul bontuk កិច្ចការអន្តរជាតិនៃសភាអាមេរិកនេះមានន័យថាគេជាគណៈកម្មការមួយនៅក្នុងរដ្ឋសភាដែរអញ្ចឹងបើសិនជាដោយបពប្រឆាំងគេនិយាយថាវាជាឆន្ទៈនៃសភាអាមេរិកនោះវាខុសមានន័យថាគេបដិសេធរាល់អ្វីដែលធម្មលែនថូសដែលគេធ្វើនេះហើយវាផ្ទុយពីនឹងពញ្ញាណខណ្ឌនៃរបស់លោកឯកឧត្តមធម្មលែនថូសដែលគាត់ជាអ្នកផ្ដើមកម្រិតនេះបញ្ញាផងហើយយើងពិចារណាឃើញមួយទៀតថា ខ្ញុំជាទស្សនៈខ្ញុំទេខ្ញុំគិតថាអានេះវាជាភាពអាម៉ាស់មួយរបស់លោកស្រីមូសុខូក្នុងនាមជាសមាជិកបពប្រឆាំងបាទហើយយកអធិបតេយ្យនៃប្រទេសមួយដែលស្របការចេញពីស្របច្បាប់នៃឆន្ទៈរបស់ប្រជាពលរដ្ឋទៅឲ្យគេជន់ឈ្លីយ៉ាងដូចនេះមានន័យថាលោកស្រីមូសុខូពងជីវិតនេះកំពុងតែក្បត់នឹងឧត្តមកំពុងតែដើរផ្ទុយពីឧត្តមគតិជាតិយ៉ាងច្បាស់លាស់ណាស់ណា សួរដល់យើងមកសួរដល់បេនីកម្ពុជាមិនទាន់ខ្លាយអធិបតេយ្យក្រោមអធិបតេយ្យនៃសហរដ្ឋអាមេរិកទេណាឬអីតែយកបញ្ហាកម្ពុជាទៅជជែកក្នុងរដ្ឋសភាមិនចឹងណាបាទអានឹងវាផ្ទុយបច្ចារិះនៃសុំតតទៀតទី2លោកសុលបាទខ្ញុំជួបតើកម្ពុជាបានខ្លាយទៅជាផ្នែកមួយនៃរដ្ឋរបស់សហរដ្ឋអាមេរិកហើយឬនៅសហរដ្ឋអាមេរិកមានតែ52-53%តែមានកម្ពុជាទេខ្លាយទៅជារដ្ឋរបស់អាមេរិកតើសភាអាមេរិកបានអនុម័ត ប្រទេសកម្ពុជាទៅជារដ្ឋរបស់គេនៅពេលណាខែណាឆ្នាំណាហើយតើអ្វីបានជាប្រទេសកម្ពុជាមួយទាំងមូលដែលមិនអាចកាត់ថ្លៃបានទេខ្លាយទៅជាប្រធានបទនៅគេវិញកន្លែងនេះខ្មែរមានអធិបតេយ្យរបស់ខ្លួនមិនអាចមានអាណាម្នាក់ពីដើរតួជាសហរដ្ឋអាមេរិកដើរតួជានេះយកខ្មែរទៅបញ្ចូលក្នុងអធិបតេយ្យរបស់នែឯងទេហើយទី2ទៀតលោកស្រីមូសុខូលោកមានសញ្ជាតិពីរសញ្ជាតិអាមេរិកនិងសញ្ជាតិខ្មែរ ប៉ុន្តែពេលនោះលោកស្រីជាសញ្ជាតិអាមេរិកនិយាយនៅទីនោះយកតាមអាមេរិកទៅបានហើយតែនេះនេះខ្មែរអ្នកឯងមិនអាចយកខ្មែរទៅបលែងលេងរបៀបនោះបានទេអ្នកមិនអាចយកខ្មែរទៅជន់ឈ្លីបានទេសូមជម្រាបនិយាយគ្នាឲ្យច្បាស់ខ្ញុំបាននិយាយហើយបើនិយាយនៅក្នុងប្រទេសតាមចិត្តអ្នកនយោបាយដាក់គ្នាតាមចិត្តប៉ុន្តែអ្នកយកខ្មែរដែលគេកំពុងកសាងខ្មែរនៅក្រៅប្រទេសគេកំពុងមាន ផ្ដោតការគ្រប់គ្រងមកខ្មែរនៅទីក្នុងគេឈឺចាប់រឿងសៀមឆ្លៀនពៀនគ្រប់គ្នាហើយអីអ្នកឯងហែកទ្រូងឯងឲ្យសត្រូវគេមើងងាយទៀតអ្នកឯងជាតិខ្មែរមិនមែនទេបើគ្រាន់បើលៀនលែងចេញពីសញ្ជាតិខ្មែរទីនោះគឺសញ្ជាតិអាមេរិកអ្នកឯងប្រើសញ្ជាតិពីរអញ្ចឹងទេវាជាការមួយគួរឲ្យសោកស្ដាយណាស់ហើយវាធ្វើឲ្យអាប់យុដល់បពប្រឆាំងបពប្រឆាំងរបស់ខ្ញុំដែរណាសូមជម្រាបណា ឯកឧត្តមសំរងស៊ីក៏របស់ខ្ញុំដែរមិនមែនបពប្រឆាំងនឹងសម្រាប់តែប៉ុណ្្នឹងអ្នកទេដូច្នេះហើយកន្លែងហ្នឹងត្រូវនិយាយគ្នាឲ្យច្បាស់ខ្មែរអត់មានតនខ្លាយទៅជារដ្ឋរបស់អាមេរិកទេទី1ទី2បើសិនជាគេយកបញ្ហាអាមេរិកមកដេញដោលក្នុងសភាខ្មែរវិញតើសហរដ្ឋអាមេរិកគេសប្បាយចិត្តទេ
ប្រជាជនអាមេរិកចាំងគេសប្បាយចិត្តទេហេតុអីបានជាយើងធ្វើរបៀបនេះហើយខ្មែរមិនធ្វើទៅទៀតពីព្រោះខ្មែរតូចប៉ុន្តែខ្មែរគោរពច្បាប់សហរដ្ឋអាមេរិកគេមានអធិបតេយ្យរបស់គេប៉ុន្តែបើខ្មែរយកមកដេញដោលតែសហប្រតិបត្តិការប្រឆាំងភេរវកម្មកិច្ចសហប្រតិបត្តិការធ្វើអីខ្មែរមានតែឲ្យខ្មែរទៅយកសហរដ្ឋអាមេរិកមកដេញដោលក៏ខ្មែរមិនធ្វើហើយបើសិនជាខ្មែរគេដេញដោលវិញតើគេខឹងអត់ ដូច្នេះសូមឲ្យគិតក្រែងទៅដល់គេផងលោកស្រីមូសុខូដែលលោកមានសញ្ជាតិពីរនេះទៅអំពីវនាមឲ្យអាមេរិកចង់ដាក់ជំនួយអាងលោកមានប៉ាសពតពីរមេតបគេខឹងណាស់នៅឯពំដែនបើជារីខ្មែរគេនៅប្រមាណគេខឹងរហូតដល់បើជារីនៅខាងក្រៅក៏គេខឹងលោកស្រីដែរហេតុអ្វីបានជាទៅអំពីវនាមអាមេរិកចង់ដាក់ជំនួយយោធាមកតើជំនួយយោធាសុទ្ធតែសុទ្ធតែយកមកសម្លាប់មនុស្សឬ វិញមានចំនួនមនុស្សធម៌ចំនួនស្អីស្អីច្រើនណាស់ដើម្បីទៅហ៊ានត្រូវការរស់សូមឲ្យកងយុទ្ធពលខេមរៈភូមិន្ទនៅពេលដែលសៀមចូលមុនសៀមចូលខ្ញុំអំពីវនាវឲ្យគេជួយដល់កងយុទ្ធពលខេមរៈភូមិន្ទខ្ញុំគោរពណាស់ប៉ុន្តែហេតុអីក្នុងនាមជាតំណាងរាស្ត្របែរទៅជាអំពីវនាឲ្យសមាជិកគណៈប្រជាឆាំងគួរតែពិចារណាលោកសីមូសុខួរបើអាច นี่ก็บ้านจังสู้ตลอดเติบโตสุดปีปะประชังเติบเติบปะประชังซ้อมแรงซีเติบท่าตรงเบอร์นี่วิจิตรชันเตะบกกลลูกใส่มูสกุลหรือก็จีชันเตะนโยบายหรือบ้าปะประชังบ้าแต่อย่างนั้นก็ได้ขย่มสำเนาขย่มขย่มเลยกาปีเจ้าเอาตำไลปะประชังที่ปัวสมาชิกสภีกันละกิโยปะประชังนั่งส่งด่าเละขันติบวกขย่มมันเชื่อท่าสมาชิกสภีกันละปะประชังแล้วก็กิมันโดยเฉพาะจังบ้านขย่มนั่งยิ่งขายแบบมุ้ยนะให้ได้บ้านมูสกุลจังเธอระเบียบนั่งจังให้ ลูกยีลูกใส่ปงชีวิตลูกใส่ขย่มดังลูกใส่ยำทำมิงมิงตำแหน่งตำนองนี่ละอ่อนนะทรงมิงยุ่งละกันเลยนี่มิงมิงสัญชาติปารังให้มิงเติมอัมพีวันนี้เอาบอร์ตี้กีการสังกัดลูกใส่มุกงปงชีวิตบานฟื้นกีการสุดมนุษย์ตั้งวิชนามกายสปีมาละหุ่นมาดาวไปนี่บ่าวเส้นจิตทหารอภิษฎมนุษย์นั่งวิการแต่กระเตยขย่มอัมพีวันนี้เว้ยทรงเอาแต่ติดใต้กู้ประดาจำนวนประดาจำนวนต่างอ้อ แต่การองค์การกระจายระดับทวีปแบบแต่งไล่หน้าได้ทั่วกระจายสุดมนุษย์หากมีประสิทธิภาพมันมาช่วยดิตกอ้อยขย่มในซีทีเอ็นหรือก็ปปวนสับสายดามเปิดบอกย่อมทั่วมันหากช่อมอัดโยนลอยประดาจำนวนดิบ่าวในไอ้ในยี่ท่าสุดที่มนุษย์ในประเทศขมายดาวถอยก่อยสมชุบใจลอยขมายขย่มอัมพีวันนี้ขนมเนียมขย่มเชียขมายมารุกสมอัมพีวันนี้บ่าวมันจังขย่มตัดเสียสะบัดแต่การตู้ต่างอ้อนนั่งอัดประดาจำนวนเว้ย อะไรขย่มปิวเนี่ยไม่ปล่อยบ่เนี่ยไอ้เธอต้องสึกมนุษย์นั่งวิอัดได้บ่อัดดาวเนี่ยไอ้เธอต้องวิอ้อนเนี่ยไอ้กบพุ่งพูดตัวนั่งหรือมุ้ยก่อตาใบบานต่อใบกาโยนลอยมาติดกลายนี่ในยี่ขี้เนี่ยจะบ้านนะขย่มมีนสึกจุบตุ๊ดโดยขี้เนี่ยเด็กในยี่ตรองกับมองขย่มก่อทั่วกาจุบตุ๊ดโดยขี้เนี่ยได้ขมายโดยขี้เนี่ยตาบ่ปวนกูสนามสอบสายโดยขี้เนี่ยวิจิการสุดได้นะไปคลาดยืมบานทั่วกิจการขี้เนี่ยไกลไกลกาตัดจราหนะปนตายขย่ม
ហើយខ្ញុំមានផែនការហើយខ្ញុំទៅអាមេរិកខែមួយណាខ្ញុំទៅអាមេរិកខែមួយខ្ញុំទៅបារាំងខែ16ហើយខ្ញុំពន្យល់នឹងឡើងវិញជាងខ្ញុំអត់មានសញ្ជាតិពីរទេប៉ុន្តែខ្ញុំអាចទៅបានណាអានឹងគឺសុំពន្យល់ឲ្យខ្ញុំពីរគនេះវិញបណ្ដាប្រទេសដែលផ្ដល់ជំនួយឲ្យកម្ពុជាបើអ្នកអង្គការក្រៅរដ្ឋាភិបាលណាដែលធ្វើកិច្ចការសិទ្ធិមនុស្សមិនបានផ្ដាច់ជំនួយចោលហើយយកជំនួយជួយផ្នែកសង្គមកិច្ចកម្ពុជាត្រូវការផ
hay khnyom tania thoe pi ti ni khnyom aich hien ri kun mantrei ratthavibhag dae proprut khos nang niyobay ratthavibhag dae proprut khos niyobay robos samrat yoram tay angka krai ratthavibhag nisat ei na krai khnyom nyei bato khnyom ot mien khlai te ne khnyom ot mien chai luy ma riel te tae khnyom aich thoe ban chang kalai nang muoy kop bay pinot lang veng ti pi chuop lok srei ratthavibhag ka bote ជាការធ្វើឲ្យប៉ះទង្គិចការទូតធំណាស់រវាងអាមេរិកនិងកម្ពុជាមកដល់មកនេះខ្ញុំនិយាយស្អីហ្នឹងលោកអូប៉ានាយករដ្ឋមន្ត្រីទីបានចេញទៅហើយនឹងជួបជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសរ៉ូបឺតដេតនៅថ្ងៃ21មួយអនុរដ្ឋមន្ត្រីការបរទេសអាមេរិកបន្តមកបញ្ហានយោបាយអំពីបញ្ហាយុទ្ធសាស្ត្រយោធានៅក្នុងតំបន់នយោបាយអំពីបញ្ហាលំហាត់យោធាក្នុងក្របខ័ណ្ឌ UN ដែលជំនួយបងអាមេរិកកាំងនិងអំពីបញ្ហាទំនាក់ទំនងទ្វេភាគីថ្ងៃ 25 ខែ
ហើយក៏បានថតហើយវេបសាយថតភ្លាមទូតរបស់សហរដ្ឋអាមេរិកលោកស្រីរ៉នអាប់លីននៅទីនេះបានផ្លាស់ប្រាប់មកអាយដាំអ៊ុចបរិទ្ធនៅក្រសួងការបរទេសហើយអត់មានកម្មវិធីណាត់ជួបទេ